បាទសូមគោរពនឹងជម្រាបសួរដល់បងប្អូននិងមិត្តទាំងអស់គ្នាដែលតែងតែចូលមកកាន់ Channel YouTube Janne ជា Share បាទវីដេអូនេះដែរខ្ញុំនឹងបង្ហាញអំពីរបៀបយកខ្ចៅក្បាលកន្លះដែលដាច់ទេបងប្អូនណាហើយករណីដាច់ក្បាលខ្ចៅក្បាលកន្លះនេះដែរគឺដោយសារតែម៉ូតូហ្នឹងវាអត់ចិត្តរងណាវាធ្លាយរងដល់ពេលអញ្ចឹងម្ចាស់គាត់ហ្នឹងក៏ជិះទៅវាអត់ស្រួលណាវាជ្រាបខ្យល់អញ្ចឹងធ្វើឲ្យម៉ូតូហ្នឹងចុះទឹករលត់បាទមេខែភ្លៀងអញ្ចឹងទៅក៏ធ្វើឲ្យម៉ូតូហ្នឹងប៉ះទឹកមិនបានណាបាទករណីម៉ូតូជិះកាត់ភ្លៀងរលត់អីហ្នឹងគឺខ្ញុំបានធ្វើនៅវីដេអូមុនម្ដងហើយវីដេអូនេះគឺគ្រាន់តែខ្ញុំបង្ហាញអំពីរបៀបយកខ្ចៅទេហ្នឹងហើយខ្ញុំក៏ប្រាប់ពីលក្ខណៈដែលធ្វើឲ្យម៉ូតូចុះទឹករលត់ពីព្រោះថាការជិះរបស់គាត់ហ្នឹងទៅចំការទៅអីចឹងទៅក៏កាត់ភ្លៀងវារលត់ហើយមូលទៅឆ្លក់បាទហ្នឹងដោយសារតែកបេនវាអត់ចិត្តហើយក៏ខំរឹតបន្ថែមរឹតខ្លួនឯងណាបងប្អូនរឹតឲ្យដឹងថារងកបេនវាធ្លាយអញ្ចឹងហើយគាត់នៅតែរឹតខ្លាំងពេកក៏ធ្វើឲ្យដាច់អញ្ចឹងមកធ្វើការយកខ្ចៅចេញជាមួយខ្ញុំបានហើយមុននឹងទៅចូលទៅដល់ការយកខ្ចៅនេះដែរក៏សូមឲ្យបងប្អូនអ្នកដែលចូលថ្មីអ្នកដែលអត់ទាន់បានចុច Subscribe ជួយចុច Subscribe នៅ Channel មួយនេះបាទដើម្បីទទួលបាននូវវីដេអូល្អៗដែលមានជាបន្តបន្ទាប់ខ្ញុំបាទ Janne ជា Share សូមអរគុណទុកជាមុនបាទឥឡូវយើងដំបូងយើងត្រូវមើលទៅក្បាលខ្ចៅនេះហើយគឺវាខ្ចៅ6លីអញ្ចឹងយើងត្រូវរកយកនេះក៏បានដែរបងប្អូនណាបាទយើងយក5មួយនេះដើម្បីដាក់ផ្សារណាបងប្អូនផ្សារហើយយើងមូវាយកតែម្ដងណាគឺវាអាចថាងាយស្រួលនៅពេលដែលយើងផ្សារទៅវាឲ្យសាច់មាត់នេះនៅស្អាតណាកុំឲ្យវាមានពុំមានអីព្រោះកន្លែងហ្នឹងគឺតែយើងធ្វើឲ្យផ្សារទៅវាអត់ស្មើវាអាចធ្វើឲ្យរងហ្នឹងវាអត់ចិត្តដែរណាអញ្ចឹងមកធ្វើការយកខ្ចៅចេញពីក្បាលកន្លះជាមួយខ្ញុំអូខេទី1យើងពុតវាឲ្យរាងកែងបងប្អូនណាយើងវាយឲ្យវាចេញជាកែងព្រោះយើងចាប់អូតូម៉ាទិកដើម្បីមូវាចេញវិញបាទយើងស្កត់ដូចចឹងមកយើងវាយវាឲ្យកែងអូខេបាទគឺកែងបែបនេះបងប្អូនណាបាទហើយយើងយកវាមកដាក់ផ្សារអូខេបន្តទៅយើងយកបាទតកាប់មកចាប់វាចឹងមកហើយយើងដាក់ឲ្យចំរុននេះណាបាទចាំរុនចឹងមកហើយយើងធ្វើការផ្សារបំពេញចន្លោះហ្នឹងដើម្បីឲ្យវាជាប់បងប្អូនកុំឲ្យវារីកមាត់អញ្ចឹងមកហើយយើងចុចវាអូខេទុកឲ្យវាងូមបន្តិចហើយយើងធ្វើការចាប់កវលវាមូចាញ់តែម្ដងណាបាទអូខេបន្ទាប់ពីយើងផ្សាររួចរាល់ហើយយើងធ្វើការបាទមូវាចាញ់មកយើងគៀកឆ្វេងស្ដាំបងប្អូនបាទអូខេបាទនេះហើយបើសិនជាខ្ចៅនេះគឺជាខ្ចៅអាយបាទយើងពិបាកក្នុងការផ្សារវាអាចដាច់ណាយើងអាចត្រោវាដល់ការស្វាន5លីមកបន្តទៀតយើងចាក់ថ្មិញ6លីចូល6លីគុណ1បាទដើម្បីឲ្យត្រូវថ្មិញនេះបាទហើយបើសិនជាខ្ចៅសៀនគឺយើងពិបាកស្វានវាអាចវារឹងណាអញ្ចឹងយើងអាចផ្សារវាអញ្ចឹងមកយើងអាចមូវាទៅមកឬក៏បាញ់អាភេងស៊ីឆេះបងប្អូនបាទភេងកាត់ឆេះហ្នឹងយើងបាញ់វាទៅយើងមូវាទៅមកវាអាចបាទអញ្ចឹងអរគុណបាទវីដេអូនេះគឺតែប៉ុណ្្នឹងទេគឺគ្រាន់តែខ្ញុំចង់បង្ហាញពីរបៀបយកខ្ចៅដែលដាច់ចេញពីក្បាលកន្លះបាទអរគុណសម្រាប់ការចូលរួមទស្សនាបើយល់ថាវីដេអូដែលខ្ញុំចែករំលែកនេះល្អជួយចុច like ចុច Subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីដែលមានជាបន្តបន្ទាប់សូមអរគុណខ្ញុំបាទ Janne ជា Share សូមអរគុណជម្រាបលាជូនពរសំណាងល្អ